សូមពុកម៉ែបងប្អូនជាពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទអរគុណជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការអនុញ្ញាតលំអរកាយគ្រប់និងជម្រាបសួរទៅដល់អស់លោកស្រីនិងនាងកញ្ញាប្រិមិត្តពុកម៉ែបងប្អូនទូទាំងសាធារណជនអរគុណជាទីគ្រប់និងជាទីរាប់អានបាទនៅក្នុងថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំ Therapy បាទនៅវេលាថ្ងៃចានដើមនៀបដើមទ្របដើមសប្តាហ៍ទៅណាតើជាថ្ងៃបាទទី10ខែតុលាឆ្នាំ2022ត្រូវនៅថ្ងៃ15កើតខែអាសត់ឆ្នាំខាលចត្វាស័កប្រសករាជ2566បាទនៅក្នុងថ្ងៃចានដើមសប្តាហ៍នេះដែលជាថ្ងៃសិលនិងពេញបរមីសូមជូនពរបងប្អូនលោកយីលោកតាប្រុសកូនប្រុសស្រីជួបតែសេចក្តីសុខសំណាងល្អគ្រប់ពេលវេលាប្រកបកិច្ចការងារបានអភិបជោគជ័យល្អប្រសើរហើយនៅក្នុងថ្ងៃនេះត្រូវនៅថ្ងៃបាត់ចេញព្រះវស្សាផងដែរហើយក៏ជាថ្ងៃដើមនៀបដើមទ្របដើមសប្តាហ៍បងប្អូនប្រកបការងារទាំងអស់គ្នាសូមជូនពរបានភាពជោគជ័យកកបល្អប្រសើរហើយនៅក្នុងថ្ងៃនេះអលនីតិកានៅក្នុងឆ្នាំវោកក្នុងឆ្នាំខាលឆ្នាំ12នេះមិនសូវត្រូវល្អនៅគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាឲ្យបានខ្ពស់ទៅជាការល្អប្រសើរបំផុតមិនបញ្ហាបៀតបៀននៅឡើយហើយនៅក្នុងថ្ងៃនេះទវិជោវិញនោះគឺថ្នាក់ត្រង់ជើងទេវតាឲ្យឬបថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួញប្រែរកស៊ីភិហុនអ្វីមួយគឺល្អបាទប្រសើរណាស់មានបញ្ហាផលលំបាកណាមួយមកបៀតបៀននិយាយនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែស្ដីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គបៀតបៀននោះទេសូមបងប្អូនទូទាំងស្នេហ៍ជំនោះគ្នាខមិនលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌មានលៀបសំណាងវិញនោះគឺពណ៌បៃតងដែលជាពណ៌នាំមកនូវភាពហុងស៊ុយសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាមកជាបន្តមកទីនេះតែជាពូកាមើលក្បួនទៅវិញម្ដងទីណាក្នុងការជិះដំណើរប្រកបមករបររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននូវជោគជ័យស្រីសុស្ដីចៃមង្គលសំណាងល្អសុខសុខភាពទាំងអស់គ្នាផ្នែកនោះនៅក្នុងថ្ងៃច័ន្ទដើមសប្ដាហ៍នេះសូមមនុស្សនេះធ្វើដំណើរកំសាន្តប្រកបកិច្ចការងារសូមប្រកាន់បាត់យកទឹះបាននីរដីគឺជាទឹះបដងរស់លោកនេះធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អតែលោកនេះមិនគួរចោលយត្រាទៅទឹះអ៊ីសានឡើយគឺជាទឹះបដងស្លាប់លោកនេះធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយបាទជាបន្តមកទីនេះតារាជាពូកាមើក្បួនបាទទំនាយបាទជារឹសក្នុងការអង្គុយក្នុងពិធីរៀបមង្គលការពិធីសែនព្រេងនៅលេលបាយស៊ីសងដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុខភាពទាំងអស់គ្នាប៉ុន្តែនោះនៅក្នុងថ្ងៃបាទចានដើមសប្តាហ៍នេះសូមលោកអ្នកធ្វើការអង្គុយទីនេះគឺទៅបាទទិសខាងលិចទៅមានជោគជ័យនិងសំណាងល្អតាមលោកអ្នកបែរមកត្រកទិសឥសានទៅមានជោគជ័យសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជាបន្តមកទីនេះទីនេះជាពូកាមើក្បួនការកបាត់យាមក្រឡាដែលលោកប្រានបានចងក្រងក្បួនយាមក្រឡានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជីដំណើរប្រកបការងាររកស៊ីជួញដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យស្រីសុស្ដីចៃមង្គលសំណាងល្អសុខសុខភាពផងដែរនោះនៅក្នុងថ្ងៃបាទច័ន្ទដើមសប្តាហ៍នេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការអនុវត្តជាមួយយើងខ្ញុំនៅក្បួនយាមក្រឡានេះនឹងមានប្រសិទ្ធភាពខ្ពស់ឥឡូវនេះកុំខាតពេលលីយូសូមពុកម៉ែបងប្អូនមករីរីសណ្ដាប់តានានជាមួយយើងខ្ញុំទាំងអស់គ្នាដូចតទៅចំពោះការជ្រំណៅម៉ោងយប់ព្រឹកចាប់ពីម៉ោងមនរងាវដល់ម៉ោង 6:30 នាទីព្រឹកបាត់គឺជាម៉ោង 04:00 មានន័យថាជាម៉ោងជោគជ័យរាល់កិច្ចការងារអ្វីៗតែសម្រាប់បានដូចក្រោយបំងបងប្រាថ្នាយិនយូទាំងអស់គ្នាសម្រាប់កិច្ចការងារអ្វីៗបានភាពជោគជ័យល្អប្រសើរទាំងអស់គ្នាចំពោះការជ្រំណៅម៉ោងបាត់ពេញពន្លឺចាប់ពីម៉ោង 6:30 ដល់ម៉ោងបាត់
11:00 ទីនេះគឺជាម៉ោង04មានន័យថាជាម៉ោងជោគជ័យរាល់កិច្ចការងារវ័យវ័យតែងតែទទួលបានអានុភាពជោគជ័យកកបល្អប្រសើរហើយលោកនាងមិនថាការធ្វើដំណើរកិច្ចការងារអ្វីមួយនោះទេតែបានភាពជោគជ័យល្អប្រសើរណាស់នៅក្នុងថ្ងៃនេះចំពោះការជិះដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោងកាក់ក្បាតមានន័យថាលោកអ្នកធ្វើដំណើរទៅណាមកណាទៀមទាមានការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទើបជាការលបសារបំផុតដើម្បីជៀសកុំឲ្យមានរឿងក្រៅអាក្រក់កើតឡើងចំពោះការជិះដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោងផ្នត់សូនមានន័យថាទៅទេសូនជឹងលោកអ្នកធ្វើអ្វីមួយមិនជួបគ្រោះឡើយហើយលោកអ្នកក៏មិនជួបនៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងចូលគេងគឺជាម៉ោង 02:00 មានន័យថាជាម៉ោងសុខសាន្តរកការប្រកបកិច្ចការងារអ្វីៗដើម្បីភាពជោគជ័យសុខដុមរមនាក្នុងក្រុមគ្រួសារទាំងអស់គ្នាមិនមានបញ្ហាកើតឡើងនោះឡើយបាទប្រិមត្តពុកឯងបងប្អូនទូទាសនិជនអរគ្នាទីនេះដើម្បីតាមដានស្ដាប់នៅការទូទាសនៅអំពីនីតិទូទាសក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះឥឡូវក៏បានបញ្ចប់សូមជូនពរពុកឯងបងប្អូនតោះគ្នាជួបតែសេចក្ដីសុខសំណាងល្អគ្រប់ពេលវេលាទាំងអស់គ្នាតែម្ដងមិនមានឧបសគ្គមានមាននោះទេតែបានភាពជោគជ័យហើយទៅទទួលបាននៅលទ្ធផលល្អផ្សារទាំងអស់គ្នានៅក្នុងថ្ងៃនេះហើយឥឡូវនេះកុំឲ្យខាតពេលវេលាយូរនោះសូមពុកឯងបងប្អូនមករីស្ដាប់នៅហរសាស្ត្រនៅក្នុងថ្ងៃច័ន្ទដើមសប្ដាហ៍នេះជាមួយយើងខ្ញុំនឹងមានការប្រែប្រួលទៅជាយ៉ាងណានោះសូមតំណាងស្ដាប់ដូចតទៅជាបន្តមកទីនេះជំនាល់អលនីនិកានៅក្នុងឆ្នាំជូតដូចរសៃរបស់អលនីបាននៅក្នុងមួយថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រណែតបាននៅក្នុងមួយថ្ងៃនេះដូចរសៃរបស់អលនីបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើឲ្យមួយក្តោយតែងតែទទួលបានភាពជោគជ័យកកបលោបសារហើយរីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែបានសក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេហើយបការរកស៊ីផ្លូវទឹកផ្លូវគោផ្លូវកាសក្តីក៏ទទួលបានផលកម្រៃក្រញទីពេញចិត្តមានផលលំបាកបៀតបៀនឡើយសូមពងឯងបងទូទាំងសិនជួយអ្នកគ្នាកុំលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយលោបសារព័ត៌មានលេខសំណាងវិញនេះគឺពណ៌បៃតងដែលជាពណ៌នាំរកភាពហុងស៊ុយសំណាងល្អសុខសារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាមកជាបន្តមកទីនេះជំរាបពុកម៉ែបងទូទាំងសិនជួយអ្នកគ្នាទីកើតនៅក្នុងឆ្នាំឆ្លូវទូរស័យរបស់លោកនេះបាននៅក្នុងមួយថ្ងៃនេះឃើញថាបានលោជីមកជុំបាននៅក្នុងមួយថ្ងៃនេះទូរស័យរបស់លោកនេះបានលោជីមកជុំដូច្នេះហើយលោកនេះធ្វើឲ្យមួយក្តោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើរហើយរីការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានផលលំបាកបៀតបៀនទេហើយបការរកស៊ីបាត់ផ្លូវទឹកផ្លូវគោផ្លូវកាសក្តីត្រូវខិតខំប្រឹងប្រែងទីនេះយករាល់កិច្ចការងារបានខ្ពស់ទើបជាការលោប្រសើរបំផុតមានផលលំបាកបៀតបៀនឡើយសូមខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុកស៊ុយលោប្រសើរព័ត៌នាំលេខសំណាងវិញនេះគឺពណ៌បៃតងដែលជាពណ៌នាំមនោភិភងសុយសំណាងល្អសុខស្វារភាពទាំងអស់គ្នាមកតាមមកទីនេះចំណាល់អលនេនិកើនៅក្នុងឆ្នាំខាលនោះរស័យរបស់អលនេនៅក្នុងមួយថ្ងៃនេះឃើញថាបានល្អជាមកភ្ញុំនៅក្នុងមួយថ្ងៃនេះឌួងរស័យបានល្អជាមកភ្ញុំដូច្នេះហើយលោកនេះធ្វើអ្វីមួយក្រោយតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេហើយបការរកស៊ីបាត់ផ្លូវទឹកផ្លូវគោផ្លូវកាសក្តីមិនថាការងារតូចធំក្តីទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសំណាងល្អគ្រប់ពេលវេលាប្រកបកិច្ចការងារដំណើរការបានជោគជ័យទាំងអស់គ្នាសូមខមមិនលេខសំណាង888ដែលជាលេខសំណាងហុងស៊ុយលោប្រសាព័ត៌នាំលេខសំណាងវិញនោះគឺពណ៌បៃតងនៃជប៉ុននាំនៅពីហុងស៊ុយសំណាងលោទាំងអស់គ្នា
បន្តមកទីនេះចំណោលអាឡូណេដែលកើតនៅក្នុងឆ្នាំថោះដោយរសៃរបស់អាឡូណេបាននៅក្នុងថ្ងៃនេះឃើញថាឡជាមកខ្ញុំបាននៅក្នុងថ្ងៃនេះទូរស័ព្ទរបស់លោកអ្នកបានឡជាមជ្ឈមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែទទួលបានភាពជោគជ័យកកបឡប្រសើរហើយរីកាធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាមីតប៊ីនទេហើយបការរកស៊ីផ្លោតទឹកផ្លោកោផ្លោកាសក្តីមិនថាទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គមីតប៊ីនទេសូមពងម៉ែបងទូទស្សនិកជនអស់គ្នាខមមិនលេខសំណាង888ដែលជាលេខសំណាងហុងស៊ុយឡប្រសើរព័ត៌មានលៀបសំណាងវិញនោះគឺពណ៌តោដែលជាពរនាំមនោភាពផងសួយសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំណោលអលនេតកើនៅក្នុងឆ្នាំរោងដូចរសីរបស់អលនេបាននៅក្នុងថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះនោះរសីរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកាធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែបានសក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាផលម៉ាណាមួយមកបៀតបៀនយាយីនទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរហើយរីកាធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានផលលំបាកបៀតបៀននៅឡើយសូមពងម៉ែបងទូទស្សនិកជនអស់គ្នាខ្មែរលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយឡភាសាហើយពណ៌នាំលៀបសំណាងវិញនេះគឺពណ៌បៃតងដែលជាពណ៌នាំមនោភាពហុងស៊ុយសំណាងឡសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជាបតមកទីនេះចំណោលអលនេតកើនៅក្នុងឆ្នាំម្សាញ់ដូចរសៃរបស់លោកនេះបាននៅក្នុងថ្ងៃនេះឃើញថាបានឡជាមកខ្ញុំបាននៅក្នុងថ្ងៃនេះរសៃបានឡជាមកខ្ញុំដូច្នេះលោកនេះធ្វើឲ្យមួយក្រោយតែទទួលបានភាពជោគជ័យកកបឡប្រសើរហើយរីកាធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានផលលំបាកមានទេហើយបការរកស៊ីមុខរបរទុយធំក្តីទីចិត្តទីឆ្ងាយផ្លោកទឹកផ្លោកគប់ផ្លោកកាសក្តីក៏ទទួលបានផលកំរៃក្រងទីពេញចិត្តមានផលលំបាកមានទេសូមបងប្អូនទូទស្សនិកជនអស់គ្នាខមមិនលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយឡប្រសើរព័ត៌មានលៀបសំណាងគឺពណ៌បៃតងនៃពណ៌នាំនៅភាពហុងស៊ុយសំណាងល្អសុខសុខភាពទាំងអស់គ្នាបាទជាបតមកទីនេះចំណងអលនេតកើនៅក្នុងមួយឆ្នាំមកមីទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងមួយថ្ងៃនេះទូរស័ព្ទរបស់លោកអ្នកបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើໄວមួយក្តោយតែងតែទទួលបានភាពជោគជ័យកកកបឡប្រសើរហើយរីកាធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេហើយបការរកស៊ីផ្លូវទឹកផ្លូវគោផ្លូវកាសក្តីក៏ទទួលបានផលកំរៃក្រនជាទីពេញចិត្តមានផលលំបាកបៀតបៀនឡើយសូមប្រិមិត្តទាំងអស់គ្នាធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខក៏មានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ទើបឡប្រសើររីបញ្ញាស្នាប់ប្រសើរមានភាពស្រស់ស្រាយបែបម្លែមដោយចំពោះគ្នាសូមកុំភ្លេចខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយឡប្រសើរព័ត៌មានលៀបវិញនោះគឺពណ៌បៃតងតែជាពណ៌នាំនៅភាពហុងស៊ុយទាំងអស់គ្នាជាបតមកទីនេះចំណងអលនេតកើនៅក្នុងឆ្នាំមេដូចរសៃរបស់អលនេបានក្រងមួយថ្ងៃនេះឃើញថាបានឡើងខ្ពស់ត្រណែតបានក្នុងមួយថ្ងៃនេះដូចរសៃរបស់អលនេបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយត
ែងតែទទួលបានភាពជោគជ័យកបលោប្រសើរហើយរីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែបាសក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតប៊ីនុទេហើយបការរកស៊ីផ្លោទឹកផ្លោកោផ្លោកាសក្តីក៏ទទួលបានផលកំរៃក្រនយទីពេញចិត្តមានផលបាក់បៀតប៊ីនុឡើយសូមប្រមាណបងប្អូនទស្សនិកជនអស់គ្នាខមមិនលេខសំណាងគឺ999ដែលជាលេខសំណាងហុងស៊ុយលោប្រសើរពរនាំលេខសំណាងវិញនោះគឺពរបៃតងដែលជាពរនាំមនោភិបហុងស៊ុយសំណាងលោសុខសារភាពក្រុមក្រុមគ្រូសាស្ត្រទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យកកបលោភសាទាំងអស់គ្នាជាបន្តមកទីនេះជំនាល់អលនេតកើនៅក្នុងឆ្នាំវកដូចរសៃរបស់អលនេបាននៅក្នុងមួយថ្ងៃនេះឃើញថាបាទឡើងពូត្រដែតបាននៅក្នុងមួយថ្ងៃនេះដូចរសៃបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលោភសាហើយរីការធ្វើដំណើរទៅចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបិទវិនទេហើយបការរកស៊ីផ្លោតទឹកផ្លោកោផ្លោកាសក្រៃក៏ទទួលបានផលកំរៃក្រនយទីពេញចិត្តមានផលលំបាកបិទវិនទេសូមបងប្អូនបូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងគឺ888ដែលជាលេខសំណាងហុងស៊ុយលោប្រសាព័ត៌នាំលៀបសំណាងវិញនោះគឺពណ៌បៃតងដែលជាពណ៌នាំមនោភិបហុងស៊ុយសំណាងលោសុខសុខភាពក្រុមក្រុមគ្រូសាស្ត្រទាំងអស់គ្នានាំឲ្យកិច្ចការងារអ្វីៗដំណើរការបានជោគជ័យលោប្រសើរបាទជាបន្តមកទីនេះជំនាន់អលនេនកានៅក្នុងឆ្នាំរកាឌូរស័យរបស់អលនេបាននៅក្នុងថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងថ្ងៃនេះឌូរស័យបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែមានការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅពីការលោបផ្សារបំផុតមានបញ្ហាបិទប៊ីនូទេហើយបការរកស៊ីផ្លុតទឹកផ្លុកគប់ផ្លុកកាសក្រីក៏ទទួលបានផលកំរៃក្រនយទីពេញចិត្តមានផលម៉ាក់បិទប៊ីនូឡើយសូមបងប្អូនបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយលប្រសើរពរនាំលៀបសំណាងវិញនោះគឺពរបៃតងនៃជប៉ុននាំនៅភាពហុងស៊ុយសំណាងលសុខសារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នានាំឲ្យកិច្ចការងារវិញដំណើរការបានជោគជ័យទាំងអស់គ្នាបន្តមកទីនេះជំនាល់អលនេតកើនៅក្នុងវត្តឆ្នាំចលោករស័យរបស់លោកនេះបាននៅក្នុងមួយថ្ងៃនេះឃើញថាបានលោជាមភ្ជុំបាននៅក្នុងមួយថ្ងៃនេះឌួងរស័យបានលោជាមភ្ជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើរហើយរីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាមានមានទេហើយបការរកស៊ីមុខរបរទុយធំក្រីទីចិត្តទីឆ្ងាយផ្លោតទឹកផ្លោកគោផ្លោកកាសក្តីក៏ទទួលបានផលកំរៃក្រនយទីពេញចិត្តមានផលបាក់មានមានទេសូមពុកម៉ែបងទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាងលេខ888ដែលជាលេខសំណាងហុងស៊ុយលោប្រសើរព័ត៌នាំនេះវិញគឺពណ៌បៃតងដែលជាពណ៌នាំមនោភិបហុងស៊ុយសំណាងលោសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជាបន្តមកទីនេះជំនាល់អលនេនិកើនៅក្នុងឆ្នាំកុលទស្សនីយរបស់ពុកម៉ែបងប្អូនបាននៅក្នុងមួយថ្ងៃនេះឃើញថាបាទលោជីមភ្ជុំបាននៅក្នុងមួយថ្ងៃនេះឌូទស្សនីយបានលោជីមភ្ជុំដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្តោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើរមួយចំនួនត្រឡប់មកវិញមកមានបញ្ហាផលលំបាកណាមួយមកបៀតបៀនយាយីនោះទេតែបានភាពជោគជ័យកកបលោប្រសើរហើយរីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានផលលំបាកបៀតមានឡើយហើយការរកស៊ីមុខរបរអ្វីមួយនោះមិនថាការងារទុយធំក្រីតែតែបានសម្រេចដូចក្តីបំណងផងប្រាថ្នាហើយយើយិនយូររាល់កិច្ចការងារអ្វីៗនឹងដំណើរការបានជោគជ័យកកបលោប្រសើរទាំងអស់គ្នានៅក្នុងថ្ងៃនេះ
បាទប្រិមត្តបងប្អូនទស្សនិកជនអរគ្នាទីនេះបានតាមដានស្ដាប់នៅការទូទីនៅអំពីនីតិហរសាប្រចាំថ្ងៃឆ្នាំទី12ជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះក៏បានចប់សពគ្រប់ហើយហើយយើងខ្ញុំសូមជូនពរបួងសួងទៅដល់គ្រប់បទុស័ក្តិសិទ្ធផលនិងពូដែលមាននៅក្នុងលោកសូមតាមថារសាលនេតិកានៅក្នុងឆ្នាំទី12សូមរកស៊ីមិនបានជោគជ័យស្នេហ៍ល្អតអរគ្នាហើយខ្ញុំបាទសូមចាប់ត្រឹមតែប៉ុណ្ណេះបាទសូមអរគុណសូមគោរពលា